សូមលំអរកាយគ្រប់នឹងជំនឿសួរប្រិមត្តទ្រទស្សនិកជនដែលកំពុងទស្សនាការផ្សាយព័ត៌មានអាស៊ីគ្នាចុងសប្តាហ៍របស់ស្ថានីយ៍ទ្រទស្សន៍អាស៊ីគ្នាដែលពីកម្មវិធីតែងតែធ្វើការផ្តល់ជូនលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិព័ត៌មាននៅក្នុងតំបន់អាស៊ាននិងហេតុការណ៍ដែលកើតឡើងនៅជុំវិញពិភពលោកប្រិមត្តទ្រទស្សនិកជននៅពេលនេះសូមជូននៅមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនបន្តពីលោកអ្នកបានទស្សនាមេតិការព័ត៌មានសំខាន់ៗពីកម្មវិធីនៅផ្ដោតជាលោកអ្នកនៅព្រឹត្តិការព័ត៌មានជាពិសេសក្រសួងមីក្រូហិរញ្ញវត្ថុ AMK PLC បានបរិច្ចាគប្រាក់ចំនួន21លានរៀលដល់មន្ទីរពេទ្យគន្ធបុប្ផាដើម្បីរួមចំណាយដល់ការជួយព្យាបាលដល់កុមារកម្ពុជាឲ្យមានសុខភាពល្អជាពិសេសចង់ឃើញកុមារមានឱកាសបានចូលរៀនគ្រប់គ្នាព្រោះកុមារគឺជាទំពាំងស្នងឫស្សីនៅក្នុងពិធីប្រកលថាវិការជូនមន្ទីរពេទ្យគន្ធបុប្ផាលោកឈុនកុសលតំណាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK PLC បានលើកឡើងថា AMK បានបដិញ្ញាចិត្តខ្ពស់ក្នុងការធ្វើឲ្យសម្រេចគោលដៅការងារសង្គមរបស់ខ្លួនពីមួយឆ្នាំទៅមួយឆ្នាំបុគ្គលិកគ្រប់ជាន់ថ្នាក់តែងតែបរិច្ចាគថាវិការមួយចំនួនដើម្បីជួយដល់សង្គមលោកបានបន្ថែមទៀតថាដោយសារតែមានការបដិញ្ញាខ្ពស់ពីសំណាក់ថ្នាក់ដឹកនាំនិងបុគ្គលិក AMK ទាំងអស់ក្នុងពេលថ្មីៗនេះក៏មានការទទួលស្គាល់ថា AMK គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលអនុវត្តយ៉ាងពេញលេញទៅតាមគោលការណ៍ការពារអតិថិជនពី Smart Campaign ដែលជាស្ថាប័នអន្តរជាតិបង្រួបបង្រួមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទូទាំងពិភពលោកឲ្យមានគោលដៅរួមគឺអនុវត្តឲ្យបានពេញលេញទៅតាមគោលការណ៍ការពារអតិថិជនកត្រឹមខែវិច្ឆិកាឆ្នាំ2016នេះ AMK មានបុគ្គលិកសរុបជាង 2,300 នាក់អតិថិជនសរុបជាង 520,000 នាក់ជាមួយនឹងផលប័ត្រប្រាក់កម្ចីជាង149លានដុល្លារអាមេរិកការិយាល័យប្រតិបត្តិការចំនួន151កន្លែងទូទាំងប្រទេសនិងមានភ្នាក់ងារជាង 2,500 កន្លែងហើយមានផលិតផលនិងសេវាកម្មជាច្រើនកំពុងផ្តល់ជូនអតិថិជនដូចជាសេវាប្រាក់កម្ចីប្រាក់សន្សំផ្ទេរប្រាក់សេវាទូទាត់វិក័យប័ត្រធានារ៉ាប់រងខ្នាតតូចធានាគារចល័តសេវាបើកប្រាក់បៀវត្សម៉ាស៊ីនដកនិងដាក់ប្រាក់ដោយស្វ័យប្រវត្តិ